្រះមហាក្សត្រខ្មែរដែលមានចំណេះដឹងជ្រៅជ្រះបំផុតមិនតែប៉ុណ្ណោះទ្រង់បានវាយកលួងព្រះបាងពីប្រទេសឡាវព្រះមហាក្សត្រអង្គនោះគឺព្រះបាទជ័យវរ្ម័នទី5ឥឡូវនេះដើម្បីឲ្យកាន់តែជឿច្បាស់សូមអញ្ជើញទៅតាមដានស្ដាប់ទាំងអស់គ្នាបន្ទាប់ពីព្រះបាទរាជចន្ទ្រវរ្ម័នទី2ទ្រង់យាងចូលព្រះទីវង្គតទៅព្រះរាជបុត្ររបស់ព្រះអង្គដែលបានឡើងស្នងរាជបន្តពីព្រះអង្គទាំងនៅវ័យក្មេងដែលមានព្រះនាមក្នុងរាជថាព្រះបាទជ័យវរ្ម័នទី5ឬហៅថាធូលីជេងវរៈកំរងតេងអញគ្រិឥន្ទ្រវមរៈទេពដែលបកប្រែថាព្រះបាទធូលីខាងជើងកំរងតេងអញស្រីឥន្ទ្រវរ្ម័នទេវរាជព្រះបាទជ័យវរ្ម័នទី5ប្រសូតនៅគ្រិស្តសករាជ930ដល់ឆ្នាំ1001រជ្ជកាលគ្រងរាជរបស់ព្រះអង្គគ្រិស្តសករាជ968ទៅដល់1001ទ្រង់បានអភិសេកជាមួយមហេសីរបស់ព្រះអង្គដែលមិនស្គាល់ព្រះនាមព្រះបាទជ័យវរ្ម័នទី5ទ្រង់មានព្រះទ័យសន្តោសប្រោសប្រណីនិងយុត្តិធម៌បំផុតហើយទ្រង់ជាស្ដេចមួយដែលមានចំណេះដឹងខ្ពង់ខ្ពស់បន្ទាប់ពីទ្រង់ទទួលបានការអប់រំពីសំណាក់គ្រូបាទជ័យរបស់ព្រះអង្គគឺពួកព្រាហ្មណ៍យជ្ញៈវរហៈព្រះបាទជ័យវរ្ម័នទី5បានលើកទ័ពទៅវាយកលួងព្រះបាងពីឡាវក្នុងឆ្នាំ977នៃគ្រិស្តសករាជទោះបីជាព្រះអង្គគោរពសាសនាព្រាហ្មណ៍តែនៅក្នុងរជ្ជកាលរបស់ព្រះអង្គក៏ដូចជារជ្ជកាលមុនៗដែរព្រះអង្គទ្រង់តែងតែបានឧបត្ថម្ភដល់ពុទ្ធសាសនាដូចជាទ្រង់បានបញ្ជាឲ្យមន្ត្រីជាន់ខ្ពស់របស់ព្រះអង្គដែលមានឈ្មោះថាគតិខិតខំខ្នះខ្នែងជួសជុលនិងកសាងបន្ថែមថ្មីៗនៅរូបបដិមាជាច្រើនបន្ថែមទៀតហើយទ្រង់បានជាពីបរទេសនៅក្បួនខ្នាតគម្ពីរផ្សេងៗខាងព្រះពុទ្ធសាសនាមហាយានថែមទៀតផងព្រះបាទជ័យវរ្ម័នទី5ទ្រង់បានកសាងប្រាសាទតាកែវក្នុងរជ្ជកាលរបស់ព្រះអង្គដែលចាត់ទុកថាជាភ្នំហេមគិរីដែលនៅចំកណ្ដាលក្រុងថ្មីជាយន្ត្រគិរីដែលព្រះអង្គទ្រង់បានបង្កើតឡើងដោយផ្ទាល់ឯព្រះគ្រូយជ្ញវរហៈវិញបានបង្កើតស្នាដៃដ៏ប្រណិតដូចជាប្រាសាទបន្ទាយស្រីផងដែរព្រះបាទជ័យវរ្ម័នទី5ទ្រង់បានឡើងគ្រងរាជនៅឆ្នាំ968ហើយសោយទីវង្គតនៅឆ្នាំ1001ដែលមានព្រះបរមនាមថាបរមៈវរៈលោកក្រោយពីព្រះបាទជ័យវរ្ម័នទី5ទ្រង់យាងចូលទីវង្គតទៅក្មួយខាងព្រះមេដារបស់ព្រះអង្គដែលមានព្រះនាមថាឧទ្យាទិត្យវរ្ម័នទី1ទ្រង់បានឡើងស្នងរាជបន្តពីព្រះអង្គព្រះបាទឧទ្យាទិត្យវរ្ម័នទី1
ទ្រង់បានរៀបអភិសេកនឹងមហេសីរបស់ព្រះអង្គដែលមិនស្គាល់ព្រះនាមហើយទ្រង់មានព្រះរាជបុត្រមួយអង្គដែលមានព្រះនាមថាសូរ្យវរ្ម័នទី1រជ្ជកាលគ្រងរាជរបស់ព្រះអង្គគឺគ្រិស្តសករាជ1001ទៅដល់គ្រិស្តសករាជ1002ទ្រង់សោយរាជបានតែមួយឆ្នាំប៉ុណ្ណោះហើយក៏ប្រឈួនសោយទីវង្គតបាត់ទៅក្រោយពេលនោះមកសង្គ្រាមស៊ីវិលមួយបានផ្ទុះឡើងរយៈពេល9ឆ្នាំនៅសម័យអង្គររាជាខ្មែរទាំងឡាយបានច្បាំងគ្នាដណ្ដើមរាជរួចរុះរើរាជធានីចុះឡើងជាច្រើនលើកច្រើនសារបានអត្ថបទនេះក៏បានបញ្ចប់នៅត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនដែលបានតាមដានស្ដាប់ទាំងអស់គ្នាសូមមេត្តាខន្តីអភ័យទោសបើសិនជាមានកំហុសឆ្គងនៅត្រង់ចំណុចណាមួយឬក៏ការអត្ថាធិប្បាយដែលមិនសូវច្បាស់សូមជូនពរដល់ពុកម៉ែបងប្អូនឲ្យជួបតែសុភមង្គលហើយធ្វើដំណើរទៅទីណាប្រកបដោយសុវត្ថិភាពគ្រប់ទីកន្លែងកុំភ្លេចចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណនិងសូមគោរពលា